សួស្តីបងប្អូនក៏ដូចជាបងដែលបានចង់ដឹងមេរៀនដំបូងដែលខ្ញុំអាចបញ្យល់ទៅកាន់អ្នកទាំងអស់នេះតើអ្នកទាំងអស់នេះអាចយល់ឬក៏អត់វីដេអូមួយនេះខ្ញុំនឹងមិននិយាយដល់លក្ខណៈស៊ីជម្រៅក្នុងការជួសជុលទេដោយសារតែវាជាថ្នាក់រៀនដំបូងដូចយើងចូលនៅក្នុងចាប់ផ្ដើមទៅរៀនពីថ្នាក់មត្តេយ្យឬក៏ថ្នាក់ទី1ដូចនេះដែរចំពោះការជួសជុលវាដូចគ្នាការជួសជុលគ្រឿងអេឡិចត្រូនិកគឺដូចគ្នាបើសិនជាយើងអ្នកទាំងអស់គ្នានឹងអត់ចេះសោះយើងចាប់ដើមចូលរៀនដំបូងគឺមិនអាចជាផុតពីការរៀនវគ្គទី1ទេថ្នាក់ទី1ទេដោយសារអីគ្រឿងទាំងអស់គឺត្រូវការស្គាល់យើងត្រូវការស្គាល់វាដូចជាអានេះបើសិនជាយើងអត់ធ្លាប់ជួសជុលទេយើងអត់ទាន់ស្គាល់ថាហ្នឹងស្អីគេទេតើវាខូចរបៀបណាហើយយើងដោះដូរបានគ្រប់លេខឬក៏អត់ដូចគ្នាដែរខ្ញុំឧទាហរណ៍នេះគឺជា adapter តើអ្នកទាំងអស់គ្នាដែលស្គាល់ adapter អត់តែពិតអ្នកទាំងអស់គ្នាអាចស្គាល់ភាគច្រើនក៏ប៉ុន្តែនៅពេលដែលយើងដោះចេញមកចេះយើងអត់ស្គាល់ថាហ្នឹងជាស្អីទេ adapter នេះគឺជា adapter laptop Mac Acer ណា adapter វាមាន volt របស់វាគឺ VC19 វាចូល220វាចេញ19 volt ណាហ្នឹងគេហៅថា adapter គេដោតវាសម្រាប់ប្រើប្រាស់ជាមួយនឹង laptop ណាអញ្ចឹងនៅពេលដែលវាខូចអ្នកទាំងអស់គ្នាប្រកាសជាអត់ធ្លាប់ជួសជុលនឹងមិនអាចជួសជុលបានទេបើអត់ធ្លាប់ជួសជុលនឹងមិនអាចជួសជុលវាបានទេប៉ុន្តែអ្នកដែលគាត់ធ្លាប់រៀនគាត់ធ្លាប់ជួសជុលគឺគាត់ជួសជុលវាបានអញ្ចឹងនៅពេលដែលយើងចាប់ដើមរៀនដំបូងយើងមិនអាចចាប់ដើមជួសជុលវាបានទេណាខ្ញុំព្យាយាមនឹងបញ្យល់អ្នកទាំងអស់គ្នាឲ្យយល់អំពីការជួសជុលនេះដោយហេតុថាមុខរបរជួសជុលគ្រឿងអេឡិចត្រូនិកគឺវាអត់ចេះសាបរលាបទេព្រោះវិទ្យាសាស្ត្ររីកចម្រើនដល់កម្រិតណាក៏ដោយក៏គេប្រើប្រាស់នៅគ្រឿងបរិក្ខារអេឡិចត្រូនិកដែរអញ្ចឹងវានៅពេលដែលយើងចេះជួសជុលវាគ្រប់ស្ថានភាពគ្រប់មិនថាជំងឺឥឡូវនេះគឺបច្ចុប្បន្នកំពុងតែមានកូវីដក៏ដោយតែការងារជួសជុលគ្រឿងអេឡិចត្រូនិកគឺមិនអត់ទេគឺវាមានច្រើនមែនតើខ្ញុំធ្វើសឹងតែមិនទាន់ណាហើយនេះជា power supply របស់ទូរទស្សន៍ហើយទូរទស្សន៍អ្នកនរដឹងហើយថាបច្ចុប្បន្នទូរទស្សន៍គឺវាមានច្រើនស៊េរីវាមាន LCD វាមាន LED វាមានOLED អីចឹងទៅតែគ្រឿងរបស់វាគឺដូចគ្នាវាមានគេហៅនេះគេហៅថាដុំភ្លើងវានឹងភាសាសាមញ្ញណាប៉ុន្តែវាជា transformer ណានេះគឺជា diode នេះជាកងដង់ណាអញ្ចឹងយើងត្រូវរៀនស្គាល់ថាស្អីគេកងដង់ស្អីគេកងដង់ស្អីគេ transformer ស្អីគេ diode ហើយស្អីគេ jumper ស្អីគេ variator អញ្ចឹងណាហើយស្អីគេ FET ស្អីគេ IC ស្អីគេ FET ឬក៏ transistor អញ្ចឹងរៀនដែលយើងអាចរៀនចេះហ្នឹងដំបូងដែលយើងគួរតែរៀនគឺយើងរៀនពីចំណុចដំបូងទៅថាតើស្អីគេជា resistance ស្អីគេជា fusible ណាអានេះគឺជា transistor នេះគឺជា fusible នេះជា FET ណាហើយនេះគឺជា resistance នេះ resistance តើ resistance គឺវាស់របៀបម៉េចអញ្ចឹងនៅពេលដែលយើងរៀនចាប់ដើមចូលរៀនគឺយើងនឹងចេះវាស់ពី resistance យើងដឹងថាកម្ពស់របស់ resistance វាយ៉ាងម៉េចនៅពេលដែលយើងចូលរៀនណាចាប់ពីមេរៀនទី1រហូតដល់យើងចេះជួសជុលសម្រាប់មេរៀនខ្ញុំបង្រៀនអ្នកទាំងអស់គ្នាគឺមិនមែនបង្រៀនតែ10មេរៀនឬក៏20មេរៀនទេក្នុងការរៀនជួសជុលអាជីពគ្រឿងអេឡិចត្រូនិកនេះគឺមនុស្សគឺត្រូវរៀនមួយជីវិតតែម្ដងពីព្រោះឧបករណ៍អេឡិចត្រូនិកមិនមែនរៀនមួយថ្ងៃចេះទេណាបងប្អូនគឺមិនមែនរៀនមួយថ្ងៃចេះគ្រប់មុខទេអញ្ចឹងថ្ងៃដំបូងហ្នឹងបើសិនជាអ្នកទាំងអស់នេះអាចរៀនឲ្យចេះតែពោះ resistance ក៏ល្អដែរយើងប្រើពេល30ថ្ងៃយើងចេះមួយថ្ងៃយើងចេះវាស់ resistance មួយថ្ងៃយើងចេះវាស់មួយថ្ងៃយើងចេះវាស់ resistance មួយប្រភេទហើយមួយថ្ងៃទៀតយើងចេះវាស់ power FET មួយប្រភេទថ្ងៃក្រោយមកយើងចេះវាស់ fusible មួយប្រភេទថ្ងៃក្រោយមកទៀតយើងចេះវាស់ transistor អញ្ចឹងក្នុងរយៈពេល1ខែយើងចេះវាស់តែគ្រឿងឬក៏ component នៅក្នុងឧបករណ៍អេឡិចត្រូនិកតែ30មុខហ្នឹងយើងអាចជួសជុលបានបដាបាត់ទៅហើយអញ្ចឹងយើងរៀនមិនប្រើពេលយូរទេសំខាន់អ្នកទាំងអស់គ្នាត្រូវផ្ដោតលើការរៀនមួយថ្ងៃហ្នឹងឲ្យចេះមួយមុខមកដូចជា resistance តើ resistance ហ្នឹងគេវាស់របៀបម៉េចអញ្ចឹង resistance គឺមិនអាចវាស់ដោយដៃអញ្ចឹងបានទេគឺគេត្រូវការប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកគេហៅថា multimeter ហ្នឹងគេត្រូវចេះកាច់កលៀបវាអញ្ចឹងនៅក្នុងមេរៀនដែលគ្រូបញ្យល់គឺខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាអំពីការវាស់រកកំហុសរបស់វាក៏ដូចជាការវាស់រកតម្លៃរបស់វាផងដែរការវាស់តម្លៃរកតម្លៃរបស់វាគឺគេត្រូវប្រើប្រាស់ទូរស័ព្ទសម្រាប់មើល app ហើយយើងត្រូវប្រើប្រាស់ digital ohmmet សម្រាប់វាស់រកតម្លៃពិតប្រាកដរបស់វា
អញ្ចឹងនៅក្នុងមេរៀនទាំងអស់ហ្នឹងគឺមានបញ្យល់ពីការវាស់រេស្តង់គេត្រូវវាស់របៀបម៉េចនៅពេលរបៀបខូចតែគេត្រូវធ្វើរបៀបម៉េចគេផ្លាស់ប្ដូររបៀបម៉េចហើយដូចជា power fast ដូចគ្នាដែរ power fast ក៏ត្រូវការប្រើប្រាស់នៅអូម៉ែតនេះសម្រាប់វាស់ដែរដឹងថាវាខូចឬអត់ដូចគ្នាអញ្ចឹងចំណុចEC នេះក៏ដូចគ្នាដែរយើងត្រូវប្រើប្រាស់អូម៉ែតដើម្បីវាស់ឲ្យដឹងដូចគ្នាដែរចំពោះកងដង់ក៏ដូចគ្នាអញ្ចឹងនេះជា power supply របស់ទូរទស្សន៍ហើយនេះគឺជា power supply របស់ inverter ហើយនេះគឺជា board របស់ LAN ណាហើយនេះជា adapter អានេះគឺជា adapter របស់ទូរទស្សន៍នេះគឺជា power supply របស់ធុងបាសណាហើយនេះគឺជា main board របស់ laptop អញ្ចឹងនៅក្នុងមិនថា main board មិនថា power supply គ្រឿង component របស់វាគឺត្រូវតែមានដូចគ្នាវាគ្រាន់តែរូបរាងវាខុសគ្នាអញ្ចឹងចំពោះអ្នកដែលចង់រៀនជួសជុលអាថ្នាក់ដំបូងហ្នឹងមិនអាចជិះផុតបានទេអំពីការរៀនរកកំហុសរបស់គ្រឿងនីមួយៗហ្នឹងណាកំហុសរបស់គ្រឿងនីមួយៗហ្នឹងវាមានអីគេដូចខ្ញុំបានប្រាប់ពីមុនមានដូចជា resistance ហើយត្រូវស្គាល់ទៀតថា resistance ហ្នឹងវាមានប្រមាណប្រភេទគេត្រូវរៀនវាស់ power fast តែ power fast ហ្នឹងមានប្រមាណប្រភេទយើងត្រូវរៀនស្គាល់ពី power fast ហ្នឹងមានប្រមាណប្រភេទអញ្ចឹងអាថ្នាក់ដំបូងហ្នឹងឲ្យតែចេះវាក្នុងមួយថ្ងៃមួយមុខអ្នកទាំងអស់នេះប្រើពេលតែ30ថ្ងៃទេអ្នកទាំងអស់នេះនឹងអាចចាប់ដើមចេះជួសជុលបានកម្រៃការជួសជុលតែម្ដងបើសិនជានៅក្នុងករណីដែលអ្នកទាំងអស់នេះមានឧបករណ៍ជួសជុលហើយស្រេចដូចជាបងខ្លះគាត់មានហាងបើកលក់របស់របរទាំងអស់ហ្នឹងតែគាត់អត់ចេះជួសជុលសោះតែម្ដងអញ្ចឹងគាត់មិនដឹងថាស្អីគេ power fast មិនដឹងស្អីគេ resistance នៅពេលដែលខូចគាត់ពឹងពាក់ឲ្យជាងយើងធ្វើការជួសជុលឲ្យគាត់តែវាមិនមែនភាពងាយស្រួលទេសម្រាប់អ្នកដែលលក់ដូរហើយយើងអត់ចេះជួសជុលអីសោះនោះយើងជាអ្នកលក់ដូរយើងត្រូវចេះជួសជុលខ្លះមិនចាំបាច់ខ្លាំងឲ្យដល់ជាងជំនាញទេប៉ុន្តែมันអាចកិច្ចបានទេអំពីការចេះខ្លះហ្នឹងណាខ្ញុំឃើញបងប្អូនខ្លះសូម្បីតែរឿងថ្មពុលក៏គាត់អត់ដឹងថាអាណាពុលបូកពុលដកដែរអញ្ចឹងនៅពេលដែលរៀនយើងត្រូវស្គាល់ពុលបូកពុលដកណាស្អីគេ mass ស្អីគេភ្លើងហើយស្អីគេ transistor ស្អីគេ fast ស្អីគេ power supply វាមានជាច្រើនដែលយើងត្រូវរៀនសូម្បីតែកងតាក់នេះបងប្អូនខ្លះមិនដឹងថាកងតាក់នោះដើរតួជាស្អីផងអញ្ចឹងនៅពេលដែលយើងរៀនយើងត្រូវរៀនពីអាកងតាក់ហ្នឹងបើមិនអត់ចេះដំបងសោះណាយើងត្រូវរៀនស្អីគេកងតាក់បិទបើកយ៉ាងម៉េចហើយដូចហ្នឹងតើគេអានេះពួកអាដូច3នេះតើគេប្រើអាមួយណាដែលអាចប្រើបានគឺពួកអានេះគេអត់ប្រើទេគេប្រើតែលើនេះពីរទេនៅប្រទេសយើងណាហើយស្អីគេ transformer ធ្វើការរបៀបម៉េចតើគេប្រើវាដើម្បីអីហើយនេះយ៉ូតណាយ៉ូតនឹងវាធ្វើការរបៀបម៉េចយើងត្រូវដឹងពីវាក្នុងមួយថ្ងៃដឹងតែមួយមុខទៅយើងនឹងអាចជួសជុលបានគ្រប់ឧបករណ៍អេឡិចត្រូនិកហើយមិនថាទូទឹកកកមិនថាទូរទស្សន៍មិនថាម៉ាស៊ីនបោកខោអាវមិនថាកុំព្យូទ័រមិនថាទូរស័ព្ទទៅពេលយើងស្គាល់គ្រឿង component ទាំងអស់ហ្នឹងយើងនឹងចាប់ដើមជួសជុលបានបដាប៉ុន្តែគ្រូប្រាប់ទៀតក្នុងការរៀនជួសជុលណាក៏ដោយគឺមិនអាចប្រើពេល1ថ្ងៃឬ2ថ្ងៃដើម្បីចេះទេយ៉ាងតិចណាស់ក៏ប្រើប្រាស់15ថ្ងៃដែរសម្រាប់អ្នកដែលចេះខ្លះហើយតែអ្នកអត់ចេះសោះតែម្ដងគឺភាគច្រើនណាស់ក៏ប្រើពេល1ខែពេញហ្នឹងមិនមែនអង្គុយចេះទេគឺទៅតែរៀនមួយថ្ងៃឲ្យបានចេះមួយមុខតាមលក្ខខណ្ឌដែលអាចធ្វើទៅបានមួយថ្ងៃសិស្សគ្រប់គ្នាត្រូវតែចេះឲ្យបានមួយមុខនៅពេលចេះមួយមុខហ្នឹងហើយស្នើសុំឲ្យខ្ញុំដាក់មេរៀនមួយមុខថែមទៅទៀតអញ្ចឹងក្នុងរយៈពេល30ថ្ងៃហ្នឹងបងប្អូននឹងអាចចាប់ដើមជួសជុលបានហើយទោះបីយើងជាបុគ្គលិកគេក៏ដោយបើសិនជាយើងអត់ចេះវាស់គ្រឿងសោះក៏គេមិនឲ្យប្រាក់ខែយើងច្រើនដែរដូចជាផ្ទះ regulator នេះអញ្ចឹងអ្នកដែលអត់ចេះសោះគឺមិនស្គាល់ថាអានេះស្អីទេមិនស្គាល់ថាអានេះស្អីទេអញ្ចឹងនៅពេលដែលវាខូចក៏មិនដឹងជួសជុលពីណាដែរខ្ញុំលើកតែឧទាហរណ៍មួយនេះគឺវាតិចមែនដែរតែអ្នកដែលអត់ចេះសោះអាតិចហ្នឹងក៏មិនដឹងថានឹងស្អីដែរវាគ្រាន់តែជាបន្ទះ regulator ទេវាគ្រាន់តែថាចូលភ្លើង12 V ភ្លើង12 V វាមានអីគេភ្លើង12អាចខំភ្លើង12 V បានគឺត្រូវតែមានម៉ាស់និងភ្លើងណាម៉ាស់ហើយនឹងភ្លើងណាត្រូវចូលវាអញ្ចឹងនៅក្នុង board របស់វានឹងវាតែងតែដាក់ពាក្យថា GND នេះគឺជាម៉ាស់នឹងឯងហើយកងដង់វាមានប៉ូលរបស់វាណាអាខាងនេះគឺជាកងដង់ខាងដកខាងផ្ទុយពីខាងដកគឺខាងបូកអញ្ចឹងកងដង់វាមានជើង2ហើយគេហៅថាកងដង់គីមីរបៀបវាស់កងដង់ក៏ត្រូវមានរបៀបវាស់របស់វារបៀបវាស់យ៉ូតហើយយ៉ូតតំណាងឲ្យដល់អក្សរ D នេះណាអា D1 នេះគឺជាយ៉ូតហ្នឹងក៏វាមានរបៀបវាស់របស់គេដែរយ៉ូតគេត្រូវវាស់របៀបម៉េចគេត្រូវប្រើប្រាស់អូម៉ែតនេះដើម្បីវាស់យ៉ូតខ្ញុំបញ្យល់នេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយល់ពីការរៀនជួសជុលវាចាប់ដើមពីណាទៅណា
ខ្ញុំគ្មានចេតនាណាមួយដើម្បីឲ្យអ្នកទាំងអស់គ្នានឹងមករៀនជាមួយខ្ញុំឲ្យខាន់តែបានទេក៏ប៉ុន្តែខ្ញុំព្យាយាមឲ្យអ្នកទាំងអស់គ្នាយល់ដឹងពីអត្ថប្រយោជន៍ក្នុងការរៀនជួសជុលគ្រឿងអេឡិចត្រូនិកហើយត្រូវដឹងអំពីចាប់ដើមដំបូងក្នុងការរៀនតើយើងត្រូវរៀនពីណាទៅណាការដែលបង់លុយឲ្យរៀននៅសាលាទូទៅណាក៏ដោយក៏ត្រូវចំណាយលុយដែរសាលាខ្លះក៏យកធូរថ្លៃទៅសាលាខ្លះក៏យកល្មមទៅសាលាខ្លះក៏យកធូរថ្លៃមែនតែនទៅសម្រាប់ខ្ញុំតម្លៃនៃការរៀនវាមានតម្លៃសម្រាប់ខ្ញុំណាត្បិតតែពេលខ្លះខ្ញុំយកធូរថ្លៃសម្រាប់សិស្សចាស់ពេលខ្លះខ្ញុំក៏យកល្មមសម្រាប់សិស្សថ្មីហើយខ្ញុំតែងតែផ្ដល់នៅអ្វីដែលគាត់ត្រូវការជានិច្ចបើសិនជាគាត់អត់ចេះមួយណាខ្ញុំតែងតែរកវិធីដើម្បីបង្រៀនគាត់ពីព្រោះនៅក្នុងថ្នាក់រៀនមួយគឺមានសិស្សពូកែនិងសិស្សមិនពូកែសិស្សចាប់បានលឿននិងសិស្សចាប់បានយឺតសំខាន់ចាប់លឿនក៏ដោយយឺតក៏ដោយសំខាន់ឲ្យតែចេះតិចម្ដងវាជាមូលដ្ឋានក្នុងការរៀនជួសជុលគ្រឿងអេឡិចត្រូនិកហ្នឹងហើយដូចជាត្រូវរៀនអក្សរដូចគ្នាដែរបើសិនជាយើងអត់ចេះកខទេយើងមិនអាចរៀនជួសជុលគ្រឿងអេឡិចត្រូនិកបានទេកុំជឿលើសាលាថារៀនអត់ចេះអក្សរក៏រៀនបានរឿងអត់ចេះអក្សរក៏រៀនបានដែររៀនបានប៉ុន្តែគាត់រៀនបានតែមិនដោះដូរគ្រឿងទេរឿងមិនដោះដូរគ្រឿងទេអញ្ចឹងអាការដែលជួសជុលយកជាអាជីពគឺគ្មានសង្ឃឹមទេណាដែលអត់ចេះអក្សរសោះហ្នឹងណាអត់ចេះអក្សរអត់ទេបូកលេខយើងមិនអាចរៀនជាងអេឡិចត្រូនិកទេយើងព្យាយាមធ្វើការដោយប្រើកម្លាំងដូចជាធ្វើការសំណងធ្វើអេក្សាមទៅវិញទៅពីព្រោះអេឡិចត្រូនិកមួយនេះគឺត្រូវការគូក្បាលគិតមែនតើឬក៏យើងអាចរៀនជួសជុលមេកានិកមានថាតកតូននឹងខាងមើលភ្នែកដូចជារៀនជាម៉ូតូដោះដូរលកម្មដោះដូរអីអាហ្នឹងគឺយើងសំនឹងជាមួយនឹងបងប្អូនដែលគាត់ខ្សោយឬក៏អត់ចេះអក្សរមែនតើតែម្ដងរឿងជួសជុលគ្រឿងអេឡិចត្រូនិកនេះมันអាចអត់ចេះអក្សរបានទេណាបងប្អូនចេះអក្សរវាបានជួយយើងទីមួយយើងរៀនបច្ចុប្បន្នគឺរៀនតាមអនឡាញ 90% ទៅហើយអត់ចេះអក្សរយើងមិនអាចប្រើប្រាស់ smartphone នេះបានទេយើងអត់ដឹងថាប្រើប្រាស់ Telegram របៀបម៉េចអត់ស្គាល់ Telegram របៀបម៉េចណាអញ្ចឹងអាមូលហេតុទាំងអស់ហ្នឹងហើយបានខ្ញុំតែងតែរកវិធីដើម្បីបញ្យល់ទៅកាន់អ្នកទាំងអស់គ្នាថាអត្ថប្រយោជន៍នៃការរៀនតាម Telegram ពិតជាមានច្រើនមែនក៏ប៉ុន្តែវាមិនអាចអត់អ្នកមករៀនអត់ចេះអក្សរឲ្យរៀនបានទេណាគឺអ្នកទាំងអស់គ្នាដែលរៀននឹងចង់រៀននឹងត្រូវចេះអក្សរចេះអានចេះសរសេរមិនច្បាស់លាស់អីពេកទេប៉ុន្តែត្រូវយល់ពីស្ថានភាពជាក់ស្ដែងយើងត្រូវចេះអានអក្សរចេះអានឈ្មោះហើយស្ដាប់នឹងការបញ្យល់គឺយល់ខ្លះហើយហ៊ានសួរនៅសំណួរផ្សេងបើយើងអត់ចេះអក្សរទេពាក្យច្រើនគឺគាត់មិនសូវចេះនិយាយស្ដីមាត់កអីទេអញ្ចឹងពិបាកនឹងរៀនមែនទែនហើយនេះគឺជាបទរបស់ monitor អ្នកទាំងអស់គ្នាត្រូវចាំថាទោះបីគ្រឿងប៉ុណ្ណឹងក៏ដោយក៏ប៉ុន្តែវាមិនអាចអត់កងដង់អត់ resistance អត់ IC អត់ CPU អត់ IC នេះបានទេរបស់បតមួយឬក៏គ្រឿងអេឡិចត្រូនិកមួយគឺត្រូវតែមាន component វាច្រើនចូលគ្នាมันអាចវាធ្វើការបំពេញនៅតួនាទីរបស់វាបានវាមិនមែនមានតែគ្រឿងមួយនេះវាអាចប្រើប្រាស់ជាមួយនឹងឧបករណ៍អីក៏បានតែវាអត់មានទេវាត្រូវការផ្គុំឡើងសូម្បីតែ power supply មួយនេះក៏ត្រូវការផ្គុំឡើងដោយកងដង់ដោយដៃត្រជាក់ដោយ fat ដោយ inductor ដោយ jumper ដោយកងដង់ដោយ AC power ដោយ AC power fat ដោយកងដង់ដោយ optodiode ណាឃើញទេដោយ transformer ឧបករណ៍ដែលផ្គុំឡើងទាំងអស់នោះវាបំពេញតួនាទីឬក៏វាសហការគ្នាមួយដើម្បីឲ្យតម្រូវការវាគេត្រូវការអីគេអានេះគឺត្រូវការភ្លើងចូល AC ហើយចេញ DC នេះគឺចូល AC 220ហើយចេញ DC 24V អញ្ចឹងដើម្បីបានភ្លើង DC 24V គេត្រូវការរៀបប្រព័ន្ធអញ្ចឹងឯងអញ្ចឹងគ្រប់ឧបករណ៍អេឡិចត្រូនិកទាំងអស់គឺមិនអាចជៀសផុតបានទេអំពីការផ្គុំគ្នារវាងគ្នារបស់ component ទាំងអស់ចូលគ្នាដើម្បីធ្វើការបំពេញនៅលក្ខខណ្ឌដែលគេចង់បានមិនចេះស្គាល់តែមួយនេះស្គាល់តែ power fight មួយយើងអាចទៅជួសជុលគ្រឿងកើតទេមិនអាចទេហើយក៏មិនអាចចេះតែវាស់អូម៉ែត្រនេះមួយទៅហៅថាអ្នកជំនាញជួសជុលគ្រឿងអេឡិចត្រូនិកបានទេហើយក៏មិនអាចស្គាល់តែ resistance មួយនេះអាចហៅថាជាងជួសជុលគ្រឿងអេឡិចត្រូនិកបានទេខ្ញុំបញ្ជាក់ទៀតចំពោះអ្នកទាំងអស់គ្នាដែលចង់រៀនហ្នឹងគឺព្យាយាមមើលវីដេអូខ្ញុំបញ្យល់នៅក្នុង YouTube ឲ្យបានខ្លះយកខ្លះហើយព្យាយាមស្វែងយល់បន្ថែមជាមួយនឹងបងប្អូន YouTuber ឬក៏ដូចជាពុកម៉ែដែលគាត់ធ្លាប់ធ្វើជាងគាត់ធ្វើពីមុនមកគឺគាត់តែងតែមានបទពិសោធន៍ចែករំលែកជាច្រើននៅក្នុងបណ្ដាញសង្គមឬក៏ដូចជានៅក្នុង YouTube ហើយចំពោះខ្ញុំតែងតែចែករំលែកអ្វីដែលខ្ញុំអាចចែករំលែកបាននៅក្នុង YouTube ដូចគ្នាគ្រាន់តែថាខ្ញុំបានផ្ដោតសំខាន់
នៅក្នុងថ្នាក់រៀន Telegram គឺខ្ញុំបានចែករំលែកនៅចំណេះដឹងរបស់ខ្ញុំទាំងអស់ចូលក្នុង Telegram ទៅតាមដំណាក់កាលវានីមួយៗខ្ញុំមិនអាចបុកបញ្ចូលមួយថ្ងៃឲ្យអ្នកទាំងអស់នេះចេះទាំងអស់បានទេគឺខ្ញុំតែងតែបញ្យល់គាត់ពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃពីព្រោះគ្រឿងអេឡិចត្រូនិកមិនថាថ្ងៃនេះមិនថាថ្ងៃស្អែកវាតែងតែចេញថ្មីរហូតបើសិនជាអ្នកទាំងអស់គ្នាចេះតែថ្ងៃហ្នឹងចេះតែស្គាល់តែ power fade មួយហើយស្អែកអត់រៀនទេចឹងអ្នកទាំងអស់គ្នាប្រកាសជាអត់ចេះហើយបើសិនជាអ្នកទាំងអស់គ្នាចង់ចេះជួសជុលគ្រឿងអេឡិចត្រូនិកអ្នកទាំងអស់គ្នាទៅរៀនវារាល់ថ្ងៃមួយថ្ងៃចេះឲ្យបានមួយមុខមកអាហ្នឹងស្អីគេវាបោះរបៀបម៉េចស្អែកឡើងចេះវាស់ស្អែកប្រេស្តង់មួយមុខទៀតហើយស្អែកឡើងទៅចេះវាស់ស្អែកមួយប្រភេទទៀតស្អីគេកងដងត្រូវស្គាល់ទៅចេះវាស់ហើយទៅសួរត្រូវហ៊ានសួរហ៊ានឆ្លើយត្រូវហ៊ានសួរចំពោះសំណួរដែលខ្លួនឯងចង់ចេះហើយត្រូវហ៊ានឆ្លើយនៅអ្វីដែលគ្រូសួរឧទាហរណ៍ថាសួរថាបងអូនបានយល់អាហ្នឹងឬអត់ត្រូវហ៊ានឆ្លើយថាយល់ឬក៏មិនយល់ណាអូខេខ្ញុំមានអីតែប៉ុណ្្នឹងទេសង្ឃឹមថាវីដេអូមួយនេះនឹងអាចជាកម្លាំងជំរុញទឹកចិត្តអ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាយល់ពីជំរុញចិត្តរបស់ខ្ញុំអាចចង់បង្រៀនអ្នកទាំងអស់គ្នាឲ្យចេះពីការជួសជុលគ្រឿងអេឡិចត្រូនិកក៏ដូចជាវាជាដើមហេតុដំបូងដែលធ្វើឲ្យអ្នកទាំងអស់គ្នាចាប់ដើមរៀនជួសជុលជាងអេឡិចត្រូនិកមិនថារៀននៅទីកន្លែងខ្ញុំរៀនតាម Telegram ឬក៏ទៅរៀននៅទីណាទេអ្នកទាំងអស់គ្នាទៅផ្ដោតសំខាន់ទៅលើជំនាញ2នៅក្នុងការជួសជុលគ្រឿងអេឡិចត្រូនិកគឺជួសជុល power supply ហើយនិងជួសជុល main board power supply មិនថា power supply អ្វីទេក៏ធ្វើការស្ទើរតែដូចគ្នា 90% ទៅហើយ main board ដូចគ្នាដែរមិនថា main board ស្អីទេគឺវាធ្វើការដូចគ្នាស្ទើរតែ 90% បានអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចេះតែពីមុខហ្នឹងអ្នកទាំងអស់គ្នាជួបឧបករណ៍ថ្មីមួយណាក៏ដោយអ្នកទាំងអស់គ្នានឹងចាប់ដើមអាចធ្វើការឆែកពីដំណាក់កាលទី1រហូតដល់ដំណាក់កាលចុងក្រោយអ្នកទាំងអស់គ្នានឹងអាចធ្វើវាចេញមិនថាឧបករណ៍នោះអ្នកទាំងអស់គ្នាមិនធ្លាប់ជួបទេជួបឬក៏មិនធ្លាប់ជួបក៏អ្នកទាំងអស់គ្នាអាចធ្វើបានដែរបើសិនជាអ្នកទាំងអស់គ្នារៀនតាមក្បួនខ្នាតដែលខ្ញុំបានរៀបចំជូនខ្ញុំក៏ដូចគ្នាដែរខ្ញុំមិនធ្លាប់ជួបឧបករណ៍ទាំងអស់ទេប៉ុន្តែខ្ញុំអាចធ្វើឧបករណ៍បានស្ទើរតែទាំងអស់ដោយសារអីទី1ខ្ញុំមានមូលដ្ឋានគ្រឹះក្នុងការស្រាវជ្រាវក៏ដូចជាមូលដ្ឋានគ្រឹះក្នុងការឆែកនៅរោគឬឆែកកំហុសវាផ្សេងហើយទី2គឺខ្ញុំមានបទពិសោធន៍ក្នុងការជួសជុលគ្រឿងអេឡិចត្រូនិក11ឆ្នាំមកហើយទោះខ្ញុំមិនមែនជាមនុស្សដែលមានវ័យចំណាស់ប៉ុន្តែខ្ញុំមានបទពិសោធន៍ចំណាស់អូខេបាយបាយ